សនិកជនឃើញហើយចក្រីនិងវិសិដ្ឋត្រូវឆ្លងកាត់វិញ្ញាសារំធត់គឺគេត្រូវលុកដៃទៅក្នុងប្រអប់ដែលគេមើលមិនឃើញថាមានអ្វីតែតាពុតទៅក្នុងនោះសុទ្ធតែសឹកសាហាវសាហាវគួរឲ្យខ្លាចអូយគួរឲ្យពួកគេណាតែស្រីណិតនឹងគោលនៅវិញបាត់តែជ្រៀងបានតែត្រូវបានគេរំខានច្រើនណាពិសេសគឺឈឺសាច់បាក់កម្លាំងនឹងសម្លេងគូគូប៊ូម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 ទុកច្រើនយ៉ាងនេះមិនដឹងរត់កិច្ចតាទេមានតែខ្មិចភ្នែកហើយក្រុមពេលនេះគឺជាការផ្ញើសារគាំទ្របញ្ចប់ហើយក៏ជាការប្រកាសលទ្ធផលសម្រាប់ក្រុមទី3សម្រាប់ទាំង2គូតែម្ដងមួយណាដែលអាចទទួលបានសារគាំទ្រច្រើនជាងគេអាចបន្តទៅវគ្គផ្ដាច់ព្រាត់នៅវគ្គក្រោយដើម្បីឈានទៅរកទឹកប្រាក់រហូតដល់ទៅ5555ដុល្លារដូច្នេះបាននៅក្នុងកម្មវិធីមុនធ្វើការប្រកាសលទ្ធផលក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភដាច់មុខក្នុងកម្មវិធីដែរស្រាបៀអានឈើរ៉េតឡឺក្រឡាប់ភ្លាមសប្បាយភ្លែតមួយពីរមួយពីរមួយពីរលេងមួយពីរមួយលេងមួយលេងពីរលេងបានមួយឯពីរពីរអូខេឥឡូវក្រុមការងារបាទក្រុមការងារយកលទ្ធផលមកកាន់វេទិកាអបអរសាទរក្រុមការងារអូខេមួយពីរបងប្អូនអូលេងបានសូមអញ្ជើញសហការី3សពីរមួយពីរមួយអូពិបាកបន្តិចក្នុងការសម្រេចចិត្តចាពួកថាក្រុមទាំងពីរសុទ្ធតែខ្លាំងហ្នឹងចាឥឡូវលេខ1លេខ2បងប្អូនលេខបានលេខ2ញ៉ាលេខមកលេខមកកំពុងរាប់សលេងសាគ្រប់ត្រូវហ្នឹងហើយឥឡូវស្រីទាំងអស់គ្នា1ឯ2 1ឯ2 2ឯ1អូមី1ឯចង់ជាប់អត់ឥឡូវចង់ជាប់អត់ជាប់អត់ចង់តែបងចង់ណាស់ខាងណោចង់ជាប់បន្តទៅទៀតពីវិលអត់ជឿខ្ញុំដែរណាក៏គេចង់ជាប់ដែរពីព្រោះអីលុយសតច្រើនបើសិននិយាយជាប្រចាំសប្តាហ៍នឹងទទួលបាននៅទឹកប្រាក់រហូតដល់ទៅ5555ដុល្លារហើយនេះសូមឲ្យសាក់ករីយកលទ្ធផលមកកាន់វេទិកាយ៉ាជឿក្រុមការងារបិសាចមកលេងមុខឲ្យយឹមរហូតវាជាប្រៃអូខេអរគុណបិសាចខ្មិច1000โอเคมวยเป้มวยเป้มวยเป้ดูชนะมวยเป้ปากกูได้อ้ายบรรทอนในเวียปีของบอลในเวียคร้อยบานแต่เลิกกูตีตีกูตีมันกูตีมวยក្រុមដែលឈ្មោះទៅកាន់វគ្គពីរង្វាន់គឺចាក់រៃនិងពិសេសរងឃើញហើយបេក្ខជន3ក្រុមសម្រាប់ប្រឡងប្រជែងប្រាក់រង្វាន់ប្រចាំសប្តាហ៍5555ដុល្លារអូចូលរួមសាទរបាទឥឡូវតែគ្នាគេអោមេខ្មៅចឹងអោមេខ្មៅយេយេយេចេតអរគុណណាសោកស្ដាយបានបន្តទៅវគ្គក្រោយទីណាមានតែចង់និយាយអារម្មណ៍មិនដែរសោកស្ដាយខ្លាំងហ៎ចាអាចចំណាយប្អូនវិញសម្រាប់ខ្ញុំបានគឺថាមានអារម្មណ៍ថាសុបាយរីករាយគូជ្រូលហ្មងបាទអូយ៉ាមិនដឹងសូវចេញកាយវិការអារម្មណ៍អារម្មណ៍របស់យ៉ាជ្រូលជ្រូលអាពេលអុចផាវមិនហ្នឹងយ៉ាពូនឹងខលខលអត់ទេពងខលខលអត់ខលខលបែបហ្នឹងពូនិយាយថាពូខ្លាំងពូហ្នឹងយ៉ាគាត់ឆ្ងល់ថាខលខលមិនគេថាពូខ្លាំងសំខាន់យ៉ាចាប់យកអត់ទាន់ទេចាគុកគុកគេស្រុកណាខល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 ដូចតែពូហួរពូខ្លាំងអូពូខ្លាំងគេខលខលខ្លាំងហ្នឹងណាងបើគេមានតែតែមានសុំជើញបាទបើគេថាមានអារម្មណ៍ថាសบายរីករាយមែនទេបើគេថាបានបើគេថាមកលេងកម្មវិធីបើគេលើក្រៅគេបាទរដូវកាលទី5បាទគេទៅបើគេថាសบายហើយចង់ញាប់ញ័របាទបាទអូខេចឹងអរគុណច្រើនហើយអរគុណច្រើនអរគុណទៅពីណាវគ្គ2 7មកដល់ហើយណាត្រៀមអូខេបាទប្រិមត្តទូរទស្សនជនមុនបន្តទៅវគ្គ2 7ហើយរងចាំមើលតើតាបេក្ខជនគូណាដែលអាចខ្លាចជាអ្នកឈ្នះនៅក្នុងកម្មវិធីសម្រាប់សប្តាហ៍ទី3ពីកម្មវិធីសូមអញ្ញាសម្រាប់បុរតិសា
រកឃើញហើយបេក្ខជន3ក្រុមសម្រាប់ប្រឡងប្រជែងប្រាក់រង្វាន់ប្រចាំសប្តាហ៍ $5,555 ដុល្លារទី1គឺគូបូរ៉ានិងចំណាគូទី2គឺអាការនិងតាក់ម៉ារីតានិងគូចុងក្រោយគឺពិសិដ្ឋនិងចក្រីក្នុងចំណោមគូទាំង3មានតែមួយគូប៉ុណ្ណោះដែលជាម្ចាស់ប្រាក់រង្វាន់ប្រចាំសប្តាហ៍ប្រាក់រង្វាន់ $5,555 ដុល្លារសម្រាប់តែអ្នកទទួលបានជ័យជំនះពួកគេពេលនេះឈរមុខប្រាក់រង្វាន់ពួកគេប្រុងប្រៀបរួចជាស្រេចតែកុំអាលចាំអ្នកក្រោយនេះជាកម្មវិធី Killer Karaoke Cambodia រដូវកាលទី5